សាររឿងថៅកែចិត្តចោរប្រភពរឿងថៅកែចិត្តចោរបោះពុំផ្សាយដោយវិទ្យាស្ថានស្រាវជ្រាវវិទ្យាសាស្ត្រក្រសួងអប់រំឆ្នាំ1989រឿងនេះប្រឌិតឡើងនៅទីក្រុងភ្នំពេញប្រទេសកម្ពុជាប្រភេទអក្សរសិល្ប៍ទំនើបបែបលខោននិយាយចលនាអក្សរសិល្ប៍ខេមរនិយមឥទ្ធិពលរឿងថៅកែចិត្តចោរបានទទួលឥទ្ធិពលពីពួកមូលធននិយមពីព្រោះនៅក្នុងដំណើររឿងអ្នកនិពន្ធបានបង្ហាញអពូមូលធននិយមជាអ្នកឈ្នះកាលកំណត់តែងនៅឆ្នាំ1556និពន្ធដោយអ្នកនិពន្ធពីររូបគឺលោកពៅយូលេងនិងអ៊ុំឈឿនសង្គមបរិយាកាសដំណើររឿងបានប្រព្រឹត្តទៅនៅក្នុងសម័យដែលប្រទេសកម្ពុជាទើបបានទទួលឯករាជ្យដំបូងសង្ខេបរឿងនៅឆ្នាំ1956មានព្រឹត្តិការណ៍មួយកើតឡើងនៅទីក្រុងភ្នំពេញគឺលោកថៅកែបានប្រើឲ្យពូហំបើកឡានបុកឡានរបស់អងប៉ាងហុងលីដោយសន្យាថាឲ្យលុយ10,000រៀលហើយមកគេឃើញពូហំនិងផានិតកំពុងជជែកគ្នាពីរឿងនេះដោយផានិតបានឲ្យពូហំរត់គេចខ្លួនប៉ុន្តែពូហំមិនរត់ទេគឺចាំយកលុយ12,000ថៅកែសិនព្រោះត្រូវការយកលុយនេះទៅឲ្យម្ដាយធ្វើបុណ្យនិងឲ្យកូនទិញប្រដាប់ប្រដារៀនសូត្របន្តទៅទៀតមួយសន្ទុះក្រោយមកទើបឃើញថៅកែចូលមកដល់ពូហំក៏សុំលុយពីថៅកែថៅកែបែរជាបដិសេធទៅវិញហើយឲ្យតែ200រៀលដល់យកលេសថាគាត់មិនបានប្រើពូហំឲ្យបើកឡានបុកគេស្លាប់នោះទេអ្នកទាំងពីរក៏មានការឆ្លោះប្រកែកប្រណាំងគ្នាតែមិនព្រមត្រូវគ្នាសោះព្រោះតែថៅកែមិនព្រមឲ្យលុយ10,000រៀលទៅពូហំនៅផ្ទះពូហំឯនេះវិញមានប៉ូលីសជាច្រើនអ្នកត្រឡប់ព័ន្ធចាប់ពូហំប៉ុន្តែប្រពន្ធគាត់ប្រាប់ថាប្តីគាត់អត់មកផ្ទះ4-5ថ្ងៃហើយពួកក្រុមប៉ូលីសក៏ត្រឡប់ទៅផ្ទះរបស់ថៅកែហើយឃើញអ្នកទាំងពីរប្រកែកគ្នាប៉ូលីសក៏សួរថានរណាជាចោរយើងជាក្រុមនគរបាលប្រាប់មុខយើងមកយើងនឹងចាប់ពេលនោះអ្នកទាំងអស់គ្នាក៏ជ្រួលច្របល់ពូហំបានសារភាពថាគាត់ជាអ្នកបើកឡានបុកឡានរបស់អាហុងលីប៉ុន្តែនេះគឺជាដោយសារតែថៅកែបញ្ជាឲ្យបុកដែរត្រូវតែចាប់ទាំងថៅកែថៅកែប្រកែកថាពូហំនិយាយកុហកពេលនោះមានផានិតគង់ត្រីសក់មានជួយធ្វើជាសាក្សីឲ្យពូហំស្រាប់តែថៅកែបានអូសដៃប៉ូលីសទៅខ្សឹបប៉ូលីសក៏ចាប់ពូហំយកទៅក្រសួងនគរបាលដោយទុកឲ្យប្រពន្ធកូនពូហំយំសោកបោកខ្លួនអាណិតប្តីទីបំផុតមានខ្សឹបគង់ត្រីនិងផានិតក៏ត្រូវបានថៅកែដេញចេញឈប់ឲ្យធ្វើការងារនៅទីនោះប្រធានរឿងថៅកែចិត្តចោរនិយាយអំពីអយុត្តិធម៌ក្នុងសង្គមខ្មែរបញ្ហាសំខាន់នៅក្នុងរឿងនេះបើតាមការពិនិត្យទៅតាមសាច់រឿងជើងអាចទាញនៅបញ្ហាដូចតទៅការប្រកាន់នៅសច្ចធម៌ចេះសាមគ្គីរវាងកម្មករទៅនឹងជីវភាពរបស់ខ្លួនមានន័យថាកម្មករទាំងអស់មានសុខគង់មានត្រីផានិតបានជួយបញ្ជាក់ថាពូហំគឺមានភាពស្អាតស្អំ២អយុត្តិធម៌ឈ្នះយុត្តិធម៌ដោយសារទឹកលុយ
ដោយសារតែថាកែមានលុយក៏បានខ្សឹបប្រាប់ប៉ូលីសហើយប៉ូលីសក៏បានចាប់ពូហំយកទៅដាក់ពន្ធនាគារដោយគ្មានវិនិច្ឆ័យអ្វីទាំងអស់រឿងថាកែចិត្តចោលបានឈប់បញ្ចាំងអំពីអំពើខុសខើរបស់ពួកនីតុននិងអ្នកកាន់អំណាចក្រោមអធិបុលនៃទឹកប្រាក់គឺអយុត្តិធម៌ឈ្នះយុត្តិធម៌តាមរយៈរឿងនេះវាបានឆ្លុះបញ្ចាំងពីទុក្ខវេទនារបស់អ្នកក្រគ្មានអំណាចបុណ្យស័ក្តិគ្មានទ្រព្យសម្បត្តិដែលពួកអ្នកមានអំណាចទ្រព្យសម្បត្តិជាជន់ដូច្នេះយើងជាអ្នកសិក្សាត្រូវបណ្ដុះមនសិការស្រឡាញ់ជាតិស្អប់ខ្ពើមអំពើខុសខើអយុត្តិធម៌ដើម្បីអភិវឌ្ឍប្រទេសជាតិឲ្យមានដំណើរការឥតឈប់ឈរនិងពោពេញដោយសន្តិភាពសុខសុភមង្គល។